សួស្តីអ្នកទាំងអស់គ្នានៅក្នុងសង្គមបណ្ដាញ YouTube វីដេអូនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាពីរបៀបនៃការធ្វើវីដេអូបំបើកកាយអូខេអញ្ចឹងកុំឲ្យខាតពេលយូរអ្នកទាំងអស់គ្នាចូលមកកាន់ Camster បន្ទាប់មកអ្នកទាំងអស់គ្នាចុចត្រង់នេះហើយចុចយកត្រង់នេះហ្នឹងហើយបន្ទាប់មកទៀតអ្នកទាំងអស់គ្នាចុចមើលវីដេអូដែលយើងបានថតចុចកន្លែងmedia browser ហើយជ្រើសយកវីដេអូដែលយើងបានថតអូខេបន្ទាប់មកទៀតអ្នកទាំងអស់គ្នាចុចសញ្ញា tick ហ្នឹងហើយបន្ទាប់មកអ្នកទាំងអស់គ្នាចុចយកថតយកនេះរូបភាពត្រឹមនេះមួយអូខេអញ្ចឹងអ្នកទាំងអស់គ្នាមើលសកម្មភាពកាមេរ៉ាដែលខ្ញុំបានថតអូខេមើលកន្លែងខ្ញុំថតសិនអ្នកទាំងអស់គ្នាមើលអញ្ចឹងថតធម្មតាទេអូខេអញ្ចឹងអ្នកទាំងអស់គ្នាមើលពីរបៀបនៃការថតអូខេអញ្ចឹងអ្នកទាំងអស់គ្នាមើលអញ្ចឹងខ្ញុំថតអញ្ចឹងណាអូខេនេះគឺជាឧទាហរណ៍យើងថតទេបើអ្នកទាំងអស់គ្នាអាចចេះឆ្នៃធ្វើវីដេអូផ្សេងទៀតអាចធ្វើបាននឹងគឺខ្ញុំធ្វើការបង្រៀនទេបាទគ្រាន់ខ្ញុំធ្វើការបង្រៀនបាទឲ្យចេះណាអូខេបន្ទាប់មកអ្នកទាំងអស់គ្នានេះថតយកអាផ្ទាំងត្រង់នេះណានេះហ្នឹងហើយយើងថតយកបាទចុចយកត្រង់នេះមួយហើយចុចយកត្រង់នេះបាទហើយយកកន្លែងត្រង់នេះហ្នឹងហើយតោះឥឡូវយើងមើលរបៀបនៃការធ្វើអញ្ចឹងយើងទាញចេះមកហើយយើងយកស្មននេះអូខេហើយចុចយកកន្លែង layer យកកន្លែង media យក background ហើយយក color ណាមួយមកបន្ទាប់ទៀតចុចកន្លែងដូរពណ៌ត្រង់នេះបាទហើយយកពណ៌ screen អូខេបន្ទាប់មកអូសចេះមកអូខេបន្ទាប់មកយើងទាញអានេះឲ្យដល់វីដេអូដែលយើងបាននេះមកហ្នឹងហើយចេះមកបន្ទាប់មកហើយយើងចុចលើនេះមកហើយយើងអូសមើលអូខេកុំតន់អូតាមតិចទៅចេះមកអូខេអូខេអូតាមវាមកចេះមកអូតាមតិចចេះមកអត់ខ្លួននេះបន្តមកទៀតយើងដាក់នៅអីយើងសេរីមកទៅណាអូខេឈប់សេរីត្រង់នេះដល់ layer យើងយកកន្លែង background ទៀតហើយយើងដូរ color
cái green screen tập mốt chương ô này chương ô tập bên nào mó ok tăng thì bạn là người nè tôi một tiết dương cho save video hay vô cái này save ok mà tôi muốn dươngធ្វើការរងចាំវា save ចប់សិនអូខេអញ្ចឹងយើងបាន save ចប់ហើយយើងថយក្រោយវិញអូខេណាហើយចុចយើងផ្លេសមកបន្ទាប់មកយើងចុចយកកន្លែង media browser ហើយយកកន្លែង background អញ្ចឹង background ហ្នឹងយើងយក background ពណ៌ខ្មៅហើយយើង take អូសចេះមកបាទបន្ទាប់មកយើងយកចុចកន្លែង layer ចុចកន្លែង media ហើយយើងដាក់នៅរូបភាពដែលយើងបានថតមិញនេះរូបភាពដែលយើងបានថតអូខេហើយចុចត្រង់នេះដាក់វាពេញហើយចុចត្រង់នេះបន្ទាប់មកយើងអូសរូបភាពនេះឲ្យវែងចេះមកអូខេអញ្ចឹងមកបន្ទាប់មកទៀតអ្នកនរគ្នាចុចយកកន្លែង layer ចុចកន្លែង media ចុចកន្លែងវីដេអូដែលយើងបានធ្វើមិញនេះហើយចុចកន្លែងនេះតទៅទៀតមើលអូយើងវែងអូខេឥឡូវយើងកាត់អានេះតិចសិនណាស្មើនេះណាឃើញទេអូខេអញ្ចឹងបន្ទាប់ទៀតអ្នកនរគ្នាចុចយកលើវីដេអូបាទចុចយកលើវីដេអូហើយអូសចុចក្រោមយកពាក្យ chroma key ហើយចុច enable ហើយចុចទៅនេះដាក់ color ហើយដាក់ color ពណ៌នេះណាពណ៌បៃតងអូខេយើង play វាសិនឥឡូវយើងសេរីវាបន្តិចអូខេអញ្ចឹងណាឥឡូវយើងអូសមើលចាក់មើលយើងចាក់មើលបាទឃើញវិបត្តិនេះបាទឃើញយើងអាចបិទវាបានទេអូខេ
ចឹងយើងកាត់វីដេអូកន្លែងត្រឹមដើចេញណា ឥឡូវយើងចាក់មើលម្ដងទៀតហើយយើងចាំមើលណាចាំមើលណាហ្នឹងហើយអូខេអញ្ចឹងគេធ្វើអញ្ចឹងណាអូខេនេះឃើញទេបាត់ឈឹងឃើញណាអូខេឃើញទេអូខេអញ្ចឹងអឺពេលយើងធ្វើរួចយើងចុចកន្លែង save ហើយចុចកន្លែង save ត្រង់ណាអូខេអញ្ចឹងគឺយើង save រួចគឺវារួចរាល់ហើយណាអូខេអញ្ចឹងនេះគឺជាឧទាហរណ៍របស់ខ្ញុំទេបើអ្នកនរគ្នាអាចច្នៃវាបន្ថែមទៀតឲ្យលយជាងនឹងទៀតគឺបានណាគឺច្នៃលយទៅនេះខ្ញុំធ្វើប្រាប់ពីរបៀបនៃការធ្វើវាទេណាអូខេបើសិនអ្នកនរគ្នាពេញចិត្តនៅវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុចនៅ Subscribe បន្តមកទៀតចុចនៅសញ្ញារូបកណ្ដឹងសូមអរគុណ